ស្រីកំព្រីកំណឹកគេអើយអើគេចោលអស្រីកំព្រីនឹកគេបងចិត្តកុំគិតណាកុំគិតល្អជីនឹកគេបងចិត្តកុំគិតណាកុំគិតល្អជីយកបងជាគ្នាអោជាគ្នាជាប្តីស្រីទៅយកបងជាគ្នាអោជាគ្នាជាប្តីស្រីទៅបងនឹងតាំងតែងបងនឹងអើយបងនឹងតាំងតែងជាទីលំនៅសំទៀងសំបាយអសំបាយជាទីលំនៅឲ្យបានសុខសានសុខសានណាក្នុងប្រាណតទៅឲ្យបានសុខសានសុខសានណាក្នុងប្រាណតទៅកូនចាអកូនចាតផាសន្តានបងកាកូនចាអកូនចាតផាសន្តានយេតយេតយេតមករួមកន្លែងនេះសប្បាយយកកូនមកបានរួមទៅកូននឹងចៅវាเคย
បើនៅឆ្ងាយពេកបងវងវែងផ្លូវក្រមអូនណៃតែបើនៅឆ្ងាយពេករកផ្លូវឃើញហើយក្រមអូនណៃក្បែរចំការជិះរកផ្លូវឃើញហើយក្រមអូនណៃក្បែរចំការជិះអូនពេកក្រមអូនហើយអូនដេកក៏បងដាច់បងនឹកអូនពេកក្រមអូនហើយអូនដេកក៏បងដាច់ក្រណងទឹកជន់ក្រមអូនហើយលេចដើមកបាក្រណងទឹកជន់ក្រមអូនណៃលេចដើមកបាអាណិនអូនណៃក្រមអូនណៃកបាទៅលំខ្ចីអាណិនអូនណៃក្រមអូនណៃកបាទៅលំខ្ចីដួងចិនដាលួចអាឡៃនឹកនឹកមិនភ្លេចមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមែនឬទេកាលនឹងទុំនេរទេឬជាស្នាគេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននោះឡងនឹងមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយព្រោះតែគ្រឹកាលណាជួយជួបនេត្រាឲ្យដួងចិន្តាលួចអាឡៃនឹកនឹកមិនភ្លេចមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផែមសំដីផែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមែនឬទេកាលនៅទុំនេរទេឬជាស្នាគេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននោះល្អនឹងមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយThank you.
ជាប់នេត្រាហើយដួងចិន្តាដូចអាឡ័យនឹកនឹកមិនភ្លេចមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដែងស្រីផ្អែមសំដែងផ្អែមត្រជាចិត្តតើគូព្រេងអ្នកណាវាស្នាជំនែនឬទេទុំនេរីទេឬជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននោះល្អនឹងមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយគ្រាន់តែឃើញកាលណាជួចជាប់នេត្រាហើយដួងចិន្តាដូចអាឡ័យនឹកនឹកមិនភ្លេចមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមែនឬទេកាលនៅទុំនេរទេឬជាស្នេហ៍គេទៅខ្លាយប្រាប់ខ្ញុំផងបើសិននោះល្អនឹងមិនណាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយមុំអើយអើយមុំរៀងសំអ៊ីម្លេមិនណែប្រទេសឃើញរៀងដូចអូនចង់កេះរៀងស្ទួយខូចមានមុនស្នាមរៀងដូចមុនចែបងសុំស្នេហ៍ផងបានទេមានប្តីហើយនៅអូមានប្តីហើយស្លាប់ហើយស្លាប់ហើយអូនស្ដាយរៀងអូនណាស់មើលពីក្រោយខ្នងដោយប្រអងម្ចាស់តែរៀងអូនណាស់ចង់ផ្ដាំចាស់ត្រមមិនបានទេ Let's go hey. ចេញលុយអស់ថ្លៃប៉ុន្មានក៏ដោយបងចេញលុយឲ្យបងចេញលុយឲ្យណាប់លឹងអត់ទៅអូនឲ្យរួចអង្កាញ់បងស្រឡាញ់សក់ទឹករលោបពេលជំនោបងមកសុំទឹករលោបរែរំទៅមកពេញផ្នែកបងណាស់ចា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 អត់សងទៅស្ងួនណានួនពីស្ងួនណែតើអូនដឹងឬទេបើអត់សោះទៅព្រឹកតែល្អអូនបងសូមអង្វរសាយាយស្រីល្អបងសូមអង្វរព្រមអត់សងទៅThank you.
យចង្វាក់សម័យរំសំអស្ចារ្យបងជឿទៅមុខតែក្រោយព្រមគ្នាជាមួយពងីសំគ្នាកន្លងរំចាចាជីវារំសំដូចមិនធំសំល្មមនឹងបងមើលយូរយូរទៅចង់តែឯត្រកងមើលចាំម្ដងម្ដងចង់តែឯលឹងព្រមមិនបានទេស្រីសាច់សពជ័យព្រលឹងអូនល្អណាស់ព្រលឹងព្រលឹងល្អមែនរ៉ូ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 ឆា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 សូមមេត្តាចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវបទចម្រៀងថ្មីថ្មីពីទីក្រុង Long Beach រដ្ឋ California ភោជនីយដ្ឋានរដ្ឋធម្មទីក្រុង Long Beach មានទទួលរៀបចំពិធីជប់លៀងពិធីខួបកំណើតពិសេសពិធីរៀបអាពាហ៍ពិពាហ៍យើងខ្ញុំនឹងមានរៀបចំកម្មវិធីទាំងមូលនៅផ្នែកខាងក្នុងនៃភោជនីយដ្ឋានជូនដល់បងប្អូនភ្ញៀវកិត្តិយសផងដែរសូមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ562 218 7119ភោជនីយដ្ឋានរដ្ឋធម្មហូបអាហារឆ្ងាញ់ទីធ្លាចតរថយន្តធំទូលាយ